Okay, good morning សួស្តីទាំងអស់គ្នាជាងថ្ងៃខ្ញុំបានញ៉ាំផ្ទះហើយផ្ទះរៀងយាយញ៉ៃតិចដៃអេវ៉ាន់ច្រើនឯសាភ្លៀងដឹងហានណាយំហាក្នុងអូខេហ្នឹងហើយអញ្ចឹងខ្ញុំនៅបង្ហាញអំពីសកម្មភាព daily life នៅក្នុងផ្ទះខ្ញុំថាមានអីខ្លះគេយើងចាំមើលទាំងអស់គ្នាអូនៅពេញកោអាយ34ក្បាលម៉ាអញ្ចឹងគឺយន់ហើយអានេះចំបើតតកោអានេះកលែងកោដេកហើយក្នុងមុខផ្ទះបាក់ទុំមកវាមើលអាចដែរឃើញទៅដឹងឈឺអលយ៉ាងនេះនេះស្មៅគោពួកខ្ញុំក៏តែងតែជ្រូតវិញវិញតែវាស៊ីវាអត់មិនស្នាប់លីច្បាំងទេតែស៊ីសតហើយនេះនេះតែខ្ញុំខាងសុំសុំទីដីយើងជិះស្មៅយើងដាក់ក្នុងហ្នឹងក៏ខ្ញុំនៅទីទីនៅត្រែដាក់ជិះជ្រូតស្ពីមកសុំសុំដាក់ពុំមកទីខ្ពស់ខ្ពស់ប៉ុណ្ណឹងប៉ុណ្ណឹងយំអោយគោអូបើនេះអឺទូករយស្រៅយើងចាប់បាច់អឺរយលើកនេះតែយើងយំដល់ទៅតែចាក់ក្នុងនេះតើវាមានអត្ថិទេសក្រមសម្រាប់យើងរយស្រៅហើយយើងដាក់ចង្ហាន់ឬក៏អីហ្នឹងហើយដើមស្ការបងខ្ញុំក៏ដើមទៅជិតដើមដើមនេះជាយំរោះអឺគោវាជួអាចយើងយកមកចោលតែដាក់ក្នុងពេលដែរតែប្រាំងយើងយកទៅដាក់ក្នុងស្រែវាសាដាំផ្កាវាក៏ដាំហឺច្រើនហឺដាំផ្កាតែនេះមានត្រីប៉ុន្តែនៅនេះបាត់ហើយជួយដាក់ក្រៅហើយហើយនេះមានទេពហើយមានទេពយើងដាក់នៅគៀងផ្ទះតែជន់ជៀនក៏ឆ្ងល់ថាហេតុអីក៏អឺយើងទុកមានទេពក្រៅព្រោះយើងតែនិយាយថាមានទេពហ្នឹងសម្រាប់អើយដូនតាណៅនិយាយថាណៅតែក៏ឆ្ងល់មកទុកក្នុងក្រៅមិនយោមទុកក្នុងផ្ទះចឹងបងប្អូនណានឹងចម្លើយជួយប្រាប់ហ្នឹងគេមកតាមជឿទៅជឿតាកាលចាប់ដើរផ្ទះដល់ផ្ទះក៏មានផ្កាណែផ្ទះហ្នឹងទូចទៅទៅជឿនេះមកអស់នេះស្គាល់មកបងសម្រាប់យើងក៏ដាក់ដាក់ហើយសម្រាប់យើងទៅត្រីនេះមកមានស្មាន3-4ដៃនេះយកទុកដាក់ហើយកង់ខ្មួយកង់រុកលុយអានេះអត់ដល់ក្រូចបែរមកដល់ស្អាតដល់ក្រូចនេះនេះតែល្មុតតាមតាមខ្ញុំចូលចាំតាមផ្លែច្រើនផ្លែជិះសក់ខ្លះណា
Kim chết phóp chế kia. Tại bà khăn ấy tên tên có đôi mà chi hoa đi. Tiếng chết hay mình đâm crôi đọc xây nó có nó mình play chế chứ cũng có lòng đọc lại để ta chụp cái tên nhóm cứ vậy nhóm cả đâm cho ta thì mô cứ lần kêu vừa chẳng rồi nào thì mình đồn tự tại vì khôi bà rái đồ ngăn khôi vậy anh ấy xong cổ mạnh ครบมันครบมันนี่สําหรับที่สนองอันเก่านี่ชนังมีชนังนี่สมครบมันนี่กินสาวเส้นกินสาวนี่ออกเหี้ยออกนั้นสําหรับเกี่ยวดอนนี่ได้ติดจังไม่ติด tiệp bài để chị cram nấu tiệp bài ok nâng ai video bây giờ mình tập hình hình ảnh hay nhầm nâng thuê ca thọt cảm phiếp xếp xếp tiết là tạm cho nó bọn chân sau một play chú chơi subscribe hãy xin nhạc đăng chân riêng chụp nên là video rồi bye bye.